តិការដល់ប្រព័ន្ធនៃរដ្ឋមន្ត្រីថ្ងៃនេះអញ្ចឹងបាទក៏សូមគោរពដល់ភ្ញៀវទាំងអស់គ្នារីករាយជាចង្វាក់រាំវង់ប្រពៃណីខ្មែរយើងដែលបានជម្រាបលាអស់ចំណងជើងខាងផ្ញើផ្កាថ្វាយព្រះជាសម្ដែងរបស់អូនញ៉ានមកនៅឯគុកជ្រោយអញ្ចឹងសូមគ្រប់ជួយប្អូនឡើងបកស្រាយសូមជួយyou